生命是未到终不会知，危难里其余成败得失很小事，人存活无下次，争分秒寻意义，疾病如何医，曾受重创的心却最难救治，无惧最暗一天，前来赠你光线，全城如若高级伴随身边，无憾挺起相见，未怕承受风险，即使有权一手变天，都知我仍可选择良善。អ្នកជំងឺដែលយានមធុសភាពលលាក្បាលឲ្យគេនោះឥឡូវស្ថិតនៅក្នុងសភាពសន្លប់ដល់ហើយខាងមន្ទីរពេទ្យនៅកញ្ជើញយានទៅជួយសហការព្រោះទៅរឿងហ្នឹងខ្ញុំលែងទុកគេជាមនុស្សផ្លូវតែមួយហើយការសួរដេញដោលខ្ញុំមិនធ្វើកូនស្រីគេទទួលខ្ញុំមិនបដិសេធបាយធីនឹងជួយយានទេឲ្យតែពាក់ព័ន្ធនឹងកំណែវិជ្ជាសាស្ត្រខ្ញុំគិតថាគេគិតផងមិនគិតផងច្បាស់ជាលះបងយានមុនគេអ្នកផ្ទះហើយអីខុនគឺសន្យាថាឈប់ដេញដោលអ្នកគ្រូពេទ្យលីតតទៅទៀតកន្លែងផ្សាត់ពលឺនេះគឺជាកំទេចច្រាស់តាមការពិតគឺនៅក្នុងសរសៃឈាមរបស់លីតលោកគ្រូខ្ញុំសង្ស័យកំទេចនោះចលដបេះដូងហើយប្រហែលជាមានឈាមកកនៅក្នុងសរសៃឈាមចំណុចចិញ្ចឹមមិនត្រឹមតែមួយកន្លែងទេប្រាប់ផ្លាំងឈាមយកឈាម A បូក8ផ្លោកសៃរូ5ផ្លោកផេលិត10ផ្លោកហើយនឹង SP 5ផ្លោកហើយចំណុចចិញ្ចឹមឃើញហើយក្រំថាត់បេះដូងខាងឆ្វេងអំបោះ4អូចិញ្ចឹមច្រើនណាស់ប្រហែលជាមិនមែនតែមួយចំណុចទេហ៊ូហ្គោជួយរកគ្នាទៅសេពីឈាមនៅតែធាក់ចុះ80ឬ40ឃើញហើយចិញ្ចឹមនៅចុងសរសៃឈាមខ្មៅហ៊ូហ្គោទុកខ្ញុំសភាពឈាមធាក់ចុះដល់73/38ហ៊ូហ្គោស្អីក៏មិនឃើញដែរស្បាយស្បាយឲ្យច្រើនបន្តិចបាទលោកគ្រូប៉ាត់ខាងមិញអ្នកគ្រូប៉ាត់ឆឹងទឹកនោមឈាមហើយមិនបាច់ខ្វល់ទេឃើញចំណុចចេញឈាមមួយដេមួយបាទមិញនេះម៉ាទីនទេមកអពុកគេឆាប់ចាញ់ព័ត៌មានពីមូលហេតុស្លាប់របស់ព្រះងារការពីត្រូវការខ្ញុំប្រាប់ខាង PM ដោះស្រាយរឿងនឹងដែរទេមិនបាច់ទេមកដល់គេស្លាប់ខ្ញុំគឺជាអ្នកប្រកាសសំណៅព័ត៌មានគឺទុកឲ្យខ្ញុំជាអ្នកសរសេរបាទមិនសល់មិញខ្ញុំមើលឯកសារពិនិត្យរបស់លីជាហួយតាមពីលោកទទួលដំណឹងមកដល់ផ្នែកជំងឺបន្ទាន់រហូតដល់ខ្ញុំស្រូតមក MP ក្នុងចន្លោះ25នាទីគឺ25នាទីហើយមិនក៏លោកមិនរុញអ្នករបួសចូលទៅក្នុងបន្ទប់វះកាត់តែម្ដងទេករណីចិញ្ចៀមក្នុងខួចឹងខ្ញុំកំរដល់ស្រាយណាស់ខ្ញុំគិតចង់ពិនិត្យឲ្យបានច្បាស់លាស់សិនលោកចង់ពិនិត្យឲ្យច្បាស់ដល់របៀបម៉េចលោកគ្រូពេទ្យលីងស៊ីងឈីប្រាប់ខ្ញុំមករុញអ្នកជំងឺចូលបន្ទប់វះកាត់គឺត្រូវគ្រប់គលការស្អីនៅក្នុងមន្ទីរពេទ្យគឺមិនអាចនិយាយថាចាំទេយឺតតែ1នាទីគឺអាចជីវិតមនុស្សម្នាក់ណាពួកជាគ្រូពេទ្យគឺមិនថាយើងវះកាត់បកកាយប៉ុណ្ណានោះទេរឹតតែសំខាន់គឺសម្រាប់ព្រៀមព្រៀមនៅពេលណាមួយកន្លែងណាមួយអាចធ្វើការសម្រាប់ចិត្តណាមួយយានណាគេហ៊ានប្រហាត់ដៃស្វាន់រលាកក្បាលឲ្យគេរួចទៅហើយហើយចុះលោកវិញលោកសូមបែរតែក្នុងមន្ទីរពេទ្យរបស់ខ្លួនឯងមិនហ៊ានរួចអ្នកជំងឺចូលទៅបន្ទប់វះកាត់
លោកជាគ្រូពេទ្យទីប្រឹក្សានៅអេភីនេះមន្ទីរពេទ្យក្រៅពីខ្ញុំគឺលោកធំជាងគេហើយលោកសម្រាប់ចិត្តខុសមួយណាលទ្ធផលគឺសុទ្ធតែធន់ធ្ងរសំទោសវ៉ៃធីខ្ញុំច្បាស់ជាភ្ញាក់ខ្លួនគម្រោងវិជ្ជសាស្ត្រនឹងឆ្លងផុតឆាប់ឆាប់នេះដល់ពេលនោះគឺប្រព័ន្ធមន្ទីរពេទ្យនឹងមានកម្លាំងថ្មីរកខានលោកមករយៈពេលដែលធ្វើឲ្យមានស្នាមដៃផ្ដល់ការជឿជាក់ឲ្យខ្ញុំមិនអញ្ចឹងទោះជាប៉ះលោកមានលុយប៉ុណ្ណាក៏ការពារលោកមិនបានដែរលោកគ្រូលឺតំគេចម៉េចហើយអ្នកជំងឺ CIC មិនណាជួយបានទេទៅវិញសម្រាប់ទៅថ្ងៃនេះអ្នកទាំងអស់គ្នាហត់នឿយហើយអាឡូអូសំឡាញ់ហើយបងកំពុងវះកាត់លើទូរស័ព្ទយ៉ាងមិនកើតមិនមើលព័ត៌មានទេថ្ងៃនេះអ្នកទោសសម្រាប់ខ្លួនបញ្ជូនបងមន្ទីរពេទ្យបងជាគ្រូពេទ្យមិនអាចមករវល់ទេមានម៉ូតូអូនឯណាវាកាត់អីលីតុងយ៉ាងម៉េចទៅហើយកំតិចនោះបានយកចេញពីបេះដូងហើយតែក្រោយមកក៏មាន DIC នៅខាងក្នុងចំណុចវាកាត់ចេញឈាមច្រើនណាស់มันអាចសង្គ្រោះបានទេចំណុចភ្នាក់ងារការពារយ៉ាងម៉េចទៅហើយចេញឈាមនៅក្នុងខួរឆ្អឹងសង្កត់ចំសរសៃប្រសាទកណ្ដាលប៉ះពាល់ដល់ដង្ហើមពេលដែលលោកវាកាត់អីគេត្រូវបានប្រកាសស្លាប់អត់ទៅហើយនាងចាញ់ពីធ្វើការនៅខាងនេះប្រហែលជាទៅបាត់ហើយចាំខ្ញុំជូននាងទៅថ្ងៃនេះខ្ញុំវេនយំលោកហត់តែចាស់មិនហត់ទេកំដរនាងផឹកកាហ្វេមកកែនឹងអាចកំដរនាងមើលព្រៀងត្រាក់ទៀតWhoa!
ឃើញនេះឃើញនេះអូតើនេះយ៉ាងម៉េចនឹងហាប់ពេកគេងលក់នឹងណាភ្លៀងខ្លាំងណាស់ឡើងឡានសិនមកអូមិនបាច់ទេហេនាងលៀបថ្នាំអីនឹងថ្នាំផ្ដាសាយនាងគួរតែដឹងថាលៀបថ្នាំមិនអាចបើកឡានបានទេឥឡូវចេះចុះខ្ញុំជូននាងទៅទុកឡានរបស់នាងនៅទីនេះបានហើយកបោកខ្ញុំចាប់ខ្ញុំយកអស់អរគុណបានជាអ៊ូយ៉ងយៀប្រមចេញមកជួយខ្ញុំទៅហើយបញ្ជាក់ថាកំណែតម្រង់វិជ្ជាសាស្ត្រប្រហែលជាអាចប្រែប្រួលកុំអរំអីវ៉ៃធីឲ្យតែមានដំណឹងល្អខ្ញុំនឹងប្រាប់លោកមុនគេអូខេលោកគ្រូប៉េលីថ្ងៃនេះក៏ជួបមែនណោះណាត់មន្ត្រីណាជជែកគ្នាថ្ងៃនេះខ្ញុំអត់ណាត់ណាទេខ្ញុំចាំលោកនៅទីនេះហូប៉ិនមែនណាមិនដឹងថាលោកគ្រូប៉ែលីរកខ្ញុំមកអីទេខ្ញុំលើមិត្តភក្តិថាថ្ងៃនេះគឺលោកបានណាត់អ្នកតំណាងរាជអ៊ូយ៉ងយៀកហើយនឹងប៉ាពូគេប្រជុំទីនេះខ្ញុំសង្ឃឹមថាលោកអាចស្វាគមន៍ខ្ញុំចូលរួមការប្រជុំដែរលោកគ្រូប៉ែលីបើលោកដឹងថាថ្ងៃនេះខ្ញុំមានការប្រជុំអញ្ចឹងប្រកាសជាដឹងថាកិច្ចប្រជុំចង់និយាយពីអ្វីបើលោកមិនឈរនៅខាងខ្ញុំចង់បញ្យលពួកគេអពុកគេគ្រប់គ្រងគម្រោងវិជ្ជាសាស្ត្រយកគូតុងខ្ញុំស្វាគមន៍ជានិច្ចតែបើសិនជាលោកចង់ពន្យាពេលបន្តឲ្យពួកគេប្រឆាំងនឹងគម្រោងវិជ្ជាសាស្ត្រអញ្ចឹងសូមទោសផងខ្ញុំមិនឲ្យលោកចូលរួមក្នុងការប្រជុំទេអញ្ចឹងអរគុណលោកនាយកយើងដែលស្វាគមន៍ខ្ញុំចូលរួមប្រជុំហើយកូនស្រីនេះទុកថាខ្ញុំសងវ៉ៃធីវិញទៅចុះតែប្រកាសជាមុនតបតអ្នកតំណាងរាជអូគឺជាមិត្តល្អខ្ញុំតែខ្ញុំមិនហ៊ានធានាថាអាចបញ្យលគេឲ្យដូចកំណត់ទេគឺមានតែប្រឹងឲ្យអស់លទ្ធភាពលោកគ្រូប៉ែលីខ្ញុំតំណាងឲ្យសមាជិកនៅក្នុងគម្រងវិជ្ជាសាស្ត្រសូមអរគុណលោកហើយអរគុណអូគ្រូប៉ែលីអរគុណសំទោសអ្នកទាំងអស់គ្នាដោយសារជាប់និយាយទូរស័ព្ទជាមួយនឹងវ៉ៃធីបានជាធ្វើអ្នកទាំងអស់គ្នាចាំយូរខ្ញុំជឿថាអ្នកទាំងអស់គ្នាមិនប្រកាន់លោកគ្រូប៉ែលីចូលរួមការប្រជុំនេះទេអូអត់ទេក៏ពុតខ្ញុំឈប់ធ្វើជាប្រធានមន្ទីរពេទ្យយូរយ៉ាងនេះទៅហើយមិនបានបបួលទាំងអស់គ្នាអង្គុយនិយាយគ្នានោះទេណាខ្ញុំលើនយោយើថាណាត់ពួកលោកពីគ្រូគម្រងវិជ្ជាសាស្ត្រដូច្នេះសួរលោកនយោយើថាខ្ញុំមកជួបអ្នកទាំងអស់គ្នាបានឬអត់ហ្នឹងណាប្រកាសជាបានបានលោកគ្រូប៉ែលីព្រមជជែកគ្នាមិនមែនជាកាងងារទេត្រូវដឹងថានៅក្នុងវិស័យវិជ្ជាសាស្ត្រអ្នកដែលយល់ពីគម្រោងវិជ្ជាសាស្ត្រពិតប្រាកដនោះតាមានប្រមាណអ្នក
លោកព្រមចំណាយពេលបែបនេះពិតជារឿងមួយអស្ចារ្យណាស់មកសុំជញ្ជួយបាច់ទេបាច់ទេមិនរំខានពួកលោកទេពួកលោកអង្គុយទៅជជែកគ្នាទៅណាមកបាទបាទតោះគ្នាមកបាច់គួរសុំទេខ្ញុំគិតថាមូលហេតុដែលខ្ញុំហៅអ្នកទាំងអស់គ្នាមកប្រជុំនៅថ្ងៃនេះនៅក្នុងចិត្តរបស់អ្នកទាំងអស់គ្នាដឹងហើយដូច្នេះខ្ញុំមិននិយាយបាត់បែនធ្វើខាត់ពេលវេលាទេតាមពិតការផ្សព្វផ្សាយកំណែវិជ្ជសាស្ត្រគួរតែខាងមន្ត្រីជាអ្នកដឹកនាំពួកគេធ្វើសង្គ្រាមនៅសមរភូមិរីឯតួអង្គរដ្ឋាភិបាលជាអ្នកផ្ដល់ជំនួយតាមក្រោយពីព្រោះថាគម្រោងនេះចិត្តដាក់ទៅរដ្ឋសភាទៅហើយខ្ញុំក៏ដឹងដែរវ៉ៃធីម៉ាទីនហើយនឹងអស់លោកមិនទាន់ឈានដល់មតិរួមដូច្នេះខ្ញុំតំណាងឲ្យរដ្ឋសង្ឃឹមថាអស់លោកនឹងអាចកែប្រែគោលបំណងដើមថាដឹកនាំនឹងរដ្ឋមន្ត្រីទាំង3ក៏ចង់ឲ្យអ្នកតំណាងរាស្ត្រទាំងអស់អាចរួមចិត្តតែមួយដើម្បីគ្រប់គ្រងកំណែវិជ្ជសាស្ត្រនេះដែរលោកតំណាងរាស្ត្រអ៊ូសង្ឃឹមថាលោកហើយនឹងក្រុមលោកនឹងអាចគិតពិចារណាឡើងវិញលោកនាយកយើងការពិតលោកតាំងតែនិយាយថាអ្នកតំណាងរាស្ត្រដូចជាពួកខ្ញុំអញ្ចឹងរឹងក្បាលខ្លាំងណាស់មែនទេតែលោកមិនដូចគ្នាទេគម្រោងវិជ្ជសាស្ត្រផ្សព្វផ្សាយយូរហើយលោកនឹងចាំទេលោកបានយកគម្រោងប្រមាណយកមកបញ្ចុះបញ្ចូលក្រុមប្រឆាំងដោយពួកខ្ញុំនេះច្រើនរហូតដល់ខ្ញុំចាំលែងបានទៅហើយតែខ្ញុំនឹងចាំបានថាលើកណាក៏ពួកខ្ញុំប្រកាន់នៅគោលជំហររបស់ពួកខ្ញុំដែរហេតុអីបានជាលើកនេះលោកថាពួកខ្ញុំអាចបដូរគោលជំហរការប្រជុំថ្ងៃនេះមិនដូចការពីមុនទេមិនមែនដៃតែទេមកជួបអស់លោកឡើយការពិតមុនហាក់អស់លោកមកប្រជុំខ្ញុំនឹងរដ្ឋមន្ត្រីទាំង3បានប្រជុំគ្នារួចហើយក្រៃក្រុមពួកលោកចង់ឲ្យរដ្ឋបោះបង់គម្រោងសាំងសង់កំពង់ផែលេខ12មែនទេឲ្យតែអស់លោកទាំងអស់គ្នាជួយរដ្ឋលើកដៃគាំទ្រកំណែទម្រង់វិជ្ជសាស្ត្រលើកនេះរដ្ឋមន្ត្រីទាំង3ធានាថារដ្ឋាភិបាលអាណត្តិនេះច្បាស់ជាមិនរំលឹកអំពីគម្រោងសាំងសង់កំពង់ផែលេខ12ទៀតទេយ៉ាងម៉េចដែរអ្នកតំណាងរាជអ៊ូការដោះដូរលើកនេះសម្រាប់ឬមិនសម្រាប់ចាំតែចម្លើយរបស់លោកទីតាមការពិតនៅក្នុងពេលនេះខ្ញុំមានចម្លើយហើយខ្ញុំគិតថាខ្ញុំអាចតំណាងឲ្យសមាជិកដែលអវត្តមានសម្រាប់រឿងមួយនេះលោកនាយកយើងសុំទោសផងពួកខ្ញុំមិនអាចទទួលយកលក្ខខណ្ឌដោះដូររបស់លោកទេបើអស់លោកមិនប្រកាន់ទេខ្ញុំចង់ឲ្យយោបល់តិចតួចប្រកាសជាមិនប្រកាន់ទេលោកនឹងច្បាស់ពីគោលជំហរពួកខ្ញុំជាងគេធ្វើតែបើថាការដោះដូរនេះមានការតេតិញខ្លាំងតែពួកខ្ញុំពិបាកដោះស្រាយជាមួយនឹងប្រជាពលរដ្ឋណាពួកយើងពីគ្រោះគម្រោងនឹងយូរណាស់មកហើយណាខ្ញុំច្បាស់ជាយល់ហើយថាហេតុអីក៏លោកមិនចុះញោមប៉ុន្តែពួកលោកធ្លាប់គិតថាក្នុងដៃពួកលោកឥឡូវនៅមានឈីបអីទៀតទេពួកលោកនៅមានវិធីអីអាចរារាំងមិនឲ្យគម្រោងនឹងឆ្លងផុតទេពួកលោកធ្លាប់គណនាទេទោះជាខ្វះសម្លេងឆ្នោតពួកលោកតើអាចកែប្រែធៀបពិតដែលគម្រោងវិជ្ជសាស្ត្រឆ្លងផុតទេបើបានជាអញ្ចឹងហើយមិនក៏មិនឆ្លៀតឱកាសយកឈីបមួយចំនួនត្រឡប់មកវិញឲ្យបានទៅលោកគ្រូប៉ៃលីលោកចង់បញ្យល់ពួកខ្ញុំឲ្យផ្លាស់ប្ដូរគោលជំហរមែនទេខ្ញុំគ្រាន់តែនិយាយទៅតាមរឿងរ៉ាវខ្ញុំចង់ឲ្យពួកលោកមើលស្ថានភាពឥឡូវឲ្យច្បាស់
ដឹងច្បាស់ថាចេញក្រាស់ហេតុអីក៏ចាក់ស្ដឹងខ្ញុំជាគ្រូពេទ្យម្នាក់គឺខ្ញុំមិនចេះលេងនយោបាយទេតែតាមមើលទិន្នន័យឥឡូវនេះគឺខ្ញុំយល់ថាវាមិនសមតាមការពិតមនុស្សចាស់ហើយសូម្បីតែគោលការណ៍សរសេរថាម៉េចក៏ប្រហែលជាភ្លេចដែរត្រូវសម្លេងឆ្នោតពួកខ្ញុំមិនអាចជាអធិពលទៅលើស្ថានភាពធំតែពួកខ្ញុំមិនចោះញោមចិត្តដាច់ខាតការប្រជុំនៅថ្ងៃនេះហើយនឹងការប្រជុំដែលពួកលោកបញ្ចុះបញ្ចូលពួកខ្ញុំនោះលើក្រោយជួបគ្នានៅរដ្ឋសភាអរគុណលោកគ្រូប៉ែលីរំខានលោកហើយមិនបាច់អរគុណខ្ញុំទេសង្ឃឹមថាពួកលោកនឹងយកចិត្តទុកដាក់អនុវត្តគម្រោងនឹងក៏ភ្លេចពាក្យថាយកមនុស្សជាសំខាន់ល្អម្លេះមកមើលខ្ញុំអំបាញ់មិញថាងមិញតរកវាយធីហើយលិខិតសុំច្បាប់ចំនួនខេននេះអូមែនទេចាឯងមានលើថាគេសុំច្បាប់មួយសប្តាហ៍ទៅអាមេរិកលេងប៉ាគេទេអើកាលពីយប់មិញគេបានរំលឹកដែរតាហើយយ៉ាងម៉េចឯងមិនយល់ថាចម្លែកទេអីស្គាល់គេយូរហើយគេមិនដាថាទៅលេងប៉ាគេនោះទេប្រហែលជាប៉ាគេគឺស្រាប់តែនឹកមកដល់គេខ្លាំងអត់បានជួបគ្នាយូរហើយមិនបញ្ជាក់ថាឥឡូវទៅមិនបានទេមិនមែនទេឯងគិតមើលមើលប៉ាម៉ាក់គេលែងលះគ្នាប៉ាគេຕົកម្ដាយកូនគេចោលនៅអាមេរិកបានសពដងគេមិនដាច់និយាយពីប៉ាគេទេមិនក៏នៅសុកសុកថាទៅអាមេរិកលេងប៉ាគេខ្ញុំយល់ថាឯងគាត់ទៅផ្ដោតអារម្មណ៍ទៅលើវៃធីឯងកុំសួរពីគេអីនេះឯងក៏បានស្គាល់ពីសម្លាញ់របស់ឯងច្បាស់ដែរតាស្ងប់បំផុតអាចសួរពីរឿងរបស់គេហ្នឹងស៊ូអ៊ីពូអ្នកជំងឺឡាំងប៉ោងមកពិនិត្យអ៊ុលត្រាសោនៅគេទៅមិនទៅរកវៃធីទៀតទេហេសំបោច្រើនថ្ងៃហើយលេបថ្នាំផ្ដាសាយប្រហែលថ្ងៃក៏អត់ប្រយោជន៍ដែរប្រហែលថ្ងៃនេះមានក្អកឬក៏ឈឺកោទេអត់ទេខ្ញុំពិនិត្យបំពង់កោឲ្យហាមាត់ទៅផល្លាអ្នកជំងឺចាំមិនហើយអូអ្នកជំងឺហេសំបោប្រហែលថ្ងៃហើយលេបថ្នាំក៏មិនជាខ្ញុំស្ដាប់សួតគេច្បាស់ល្អអត់សម្លេងរំខានទេខ្ញុំសង្ស័យប្រហែលជារលាកច្រមុះចង់បញ្ជូនគេទៅផ្នែកច្រមុះអាការៈហៀសសម្បោរប្រហែលថ្ងៃហើយពីមុនហៀសសម្បោរបន្តិចបន្តួចប៉ុន្មានថ្ងៃមុនធ្លាក់ចន្ទដារបួសរួចហើយហៀសសម្បោរកាន់តែច្រើនតើដូចទៅត្រង់ណាអឺចន្ទដារប្រហែលកម្មបុកទៅខាងក្រៅក្បាលមិនអីទេចាំខ្ញុំពិនិត្យឲ្យឥឡូវអានចង្កេះរួចហើយប្រាប់ខ្ញុំពេលដែលអន់ចង្កេះអាការៈហៀសំបោរកាន់តែធន់ធ្ងរឬក៏អន់អេមិនកើតទេហូរច្រើនណាស់ហើយឈឺក្បាលទៀតផល្លាឯងឆាប់រៀបចំបន្ទប់ពិសោធន៍ពិសោធន៍សំបោរគាត់ទៅអរគុណយល់ថាជាបញ្ហាអ្វីអ្វីដែលហូរចេញមកមិនសំបោរទេគឺទឹកខូចឆ្អឹងឆាប់រៀបចំថតស៊ីធីបញ្ជូនទៅផ្នែកតសៃប្រសាទភ្លាមថ្ងៃនេះបងចេញទៅធ្វើការយឺតបន្តិចហើយអូននាំកូនទៅដល់លេងសិនទៅហើយចាំយប់បន្តិចចាំញ៉ាំបាយជាមួយគ្នាអូនចង់ទិញអីទិញទៅចាប់បងវេលុយឲ្យបានហើយថ្ងៃនេះបងមានការងារច្រើនណាស់ទៅពិនិត្យបន្ទប់ទៀតផងបាយបាយខានីខ្ញុំបានយកលិខិតសុំច្បាប់របស់នាងយកទៅឲ្យវ៉ៃធីហើយនាងទៅដល់លេងអាមេរិកឲ្យសុបាយចិត្តចាអរគុណខានី
នាងទៅលេងអាមេរិកទេល្អហើយអញ្ចឹងខាន់ឃើញនាងសុំច្បាប់ជាយូរមកហើយខ្ញុំមិនមែនទៅលេងទេគឺទៅមើលប៉ាខ្ញុំទៅដើរលេងក៏ដោយទៅលេងប៉ាក៏ដោយមកវិញកុំភ្លេចផ្ញើកាដូផងណាកាដូអត់បញ្ហាទេប៉ុន្តែពេលដែលខ្ញុំមិននៅប្រគល់អ្នកជំងឺឲ្យទៅពួកលោកហើយលោកគ្រូខ្ញុំបានថ្នាំរើហើយគឺថ្នាំបេតាឡុក25មីលីក្រាមតបទល់នឹងដុំសាច់បេះដូងតើអ្នកណាជាអ្នកប្រើក៏ប្រាប់អ្នកណាអត់សោះគឺគ្នានេះកូនប្រុសមើលណោះខាងមុខមានពិធីសម្ដែងពួកយើងទៅមើលទៅអលិឡាំងមានគេសម្ដែងវេទមន្តណាអ្នកនាងឲ្យពេញប៉ាំកូនប្រុសខ្ញុំមួយផងបានទេអរគុណអរគុណអេអេចាប់ផ្លន់ឲ្យមកខ្ញុំវិញមកអមិញមិញវៃធីនិយាយជាមួយខ្ញុំឲ្យពួកយើងធ្វើការវៃតម្លៃមនុស្សមកព្យាបាលបើតាមស្មាតប្រហែលជាក្នុងពេលឆាប់ៗនេះហើយវៃធីបដោតទៅលើបញ្ហានេះខ្លាំងណាស់ណាបើអញ្ចឹងច្បាស់ជាបន្ថែមលុយឲ្យផ្នែកពួកយើងឆាប់ៗនេះហើយទៀមទាត់ថ្លៃគ្នាប្រហែលអ្នកពីខាងមន្ទីរពេទ្យឬអត់ចំពោះរឿងលុយកាក់បើគម្រោងវិជ្ជាសាស្ត្រមិនទាន់ឆ្លងផុតទាំងអស់គ្នាមិនបាច់គិតទេប៉ុន្តែវៃធីយល់ថាចង់ជួយឃោសនាឲ្យពួកយើងដើម្បីឲ្យខាងក្រៅយល់ពីដំណើរការរបស់ផ្នែកជំងឺបន្ទាន់មន្ទីរពេទ្យរដ្ឋឃោសនាបានដែរតាមការពិតទៅបន្ទុកថាឃោសនាទេគឺខាងស្ថានីយ៍ទូរទស្សន៍ចង់ធ្វើអាល់ប៊ុមឲ្យពួកយើងដល់ពេលនោះគឺមានអ្នកកាសែតក្រុមថតរូបហើយក៏ប្រហែលជាថតពីសកម្មភាពការងារជាក់ស្ដែងរបស់ពួកយើង24ម៉ោងដែរហេឃោសនាព្រីក៏ល្អម្យ៉ាងដែរស្ថានីយ៍មួយណា PNN អស់ត្រូវហើយស៊ូអ៊ីខាងនាងក៏ធ្លាប់បានជួបដែរគេជាអ្នកទទួលខុសត្រូវគម្រោងនោះហើយនាងជាអ្នកតេតងរបស់ពួកខ្ញុំបងឈិនទៅទទួលដំណឹងពីឡានពេទ្យមានអ្នករបួសស្រីម្នាក់សន្លប់របួសក្បាលធ្ងន់ GCS 315នាទីទៀតបញ្ជូនមកដល់តោះគ្នាធ្វើការធ្វើការបាទប្រពន្ធខ្ញុំធ្វើស្អីចេះទូរស័ព្ទចាំងដងឲ្យមិនលើកទៀតលោកគ្រូប៉ែនហើអ្នកជំងឺក្រេលេខ43ចង្វាក់បេះដូងមិនស្រួលទេព្រមខាន់លោកតើមើលមកផែនបាទបាទឲ្យលើឡើងទៅស្ត្រីម្នាក់អាយុប្រហែល30ឆ្នាំត្រូវប្រុសម្នាក់ឆក់កាបូនក្នុងពេលប្រទីនបន្ទង់គ្នាស្ត្រីនោះត្រូវប្រុសនោះចានដួលពេលដែលបញ្ចូលស្ត្រីឡើងឡានពេទ្យគេនៅសន្លប់នៅឡើយឥឡូវប៉ូលីសកំពុងតែតាមរកប្រុសដែលឆក់កាបូននោះហើយមួយ2 3ប្រយ័ត្នតិចអ្នករបួសអាយុ37ឆ្នាំប៉ះក្បាលខ្លាំងបន្តិចដៃជើងសង្ស័យថាបាក់ព
ពេលដែលពួកខ្ញុំត្រឡប់គេស្លាប់បាត់ទៅហើយសន្ទុះជីវិតប្រមាណជីវចំ140សម្ពាធឈាម80ឬ60នេះនេះឈ្មោះអីអូខេអរគុណអរគុណវ៉ៃទេអ្នកជំងឺសង្ស័យបាក់ឆ្អឹងលលាដែលខាងជំងឺបន្តគេបញ្ជូនមកថ្ងៃនេះលទ្ធផលថាស៊ីធីចេញមកហើយនឹងបាក់ឆ្អឹងលលាក្បាលគេមានស្នាមប្រេះ2សង់ទីម៉ែត្របណ្ដាអត្តខូចឆ្អឹងជ្រាបចូលប្រហោងច្រមុះមានអាការៈហូរសម្បាមិនឈប់តែមិនធ្ងន់ធ្ងរទេអូខេនៅមន្ទីរពេទ្យតាមដានពិនិត្យឈាមនិងមេរោគក្នុងឈាមឲ្យគេទៅបាទពិនិត្យច្បាស់អត់ឆ្លងមេរោគស្អែកណាត់បន្ទប់វាកាត់ឲ្យគេវាកាត់លលាឲ្យគេតែម្ដងទៅមិញនេះខ្ញុំប្រាប់គេរួចហើយគេមិនព្រមវាកាត់ទេអត់ប្រាប់មូលហេតុឲ្យគេច្បាស់លាស់ទេខ្ញុំប្រាប់គេថាស្ថានភាពគេឥឡូវនេះមិនគ្រោះថ្នាក់ដល់ជីវិតទេតែបើមិនវាកាត់នឹងអាចមានអាការៈបាត់នឹងរហូតធ្វើឲ្យពិបាករស់នៅតែគេនៅតែមិនព្រមវាកាត់នេះដឹងមូលហេតុទេគេអត់ប្រាប់ពីមូលហេតុពិសេសទេគឺគេមិនព្រមវាកាត់ចង់លាក់ជំងឺហើយមើលទៅយើងមិនអាចបង្ខំអ្នកជំងឺឲ្យវាកាត់ទេបានជាគេមិនព្រមពួកយើងគោរពតាមការសម្រេចចិត្តគេទៅបាទទីថាជំងឺមិនតាន់មានអ្នកជំងឺម្នាក់បាក់គេប៉ះត្រូវខ្លាំងស្លាប់មិនតាន់ដឹងខ្លួនលោកគ្រូពេទ្យអ៊ីប្រាប់ឲ្យពួកយើងប្រាប់ផ្នែករបួសនិងសរសៃប្រសាទអ្នកជំងឺនៅបកគលឲ្យលោកដោះស្រាយវ៉ៃធីស្ថានភាពគេមិនសូវល្អទេមិនអញ្ចឹងលោកទៅមើលសិនទៅបន្តិចទៀតខ្ញុំទៅប្រជុំនៅស្ថានការធំអ្នកជំងឺបកគលឲ្យលោកដោះស្រាយធ្វើតាមការវិនិច្ឆ័យរបស់លោកទៅណាទៅទៅទៅផ្នែកជំងឺបន្ទាន់ប្រញាប់ណាលួចមកខ្ញុំមានលួចខ្ជិលឬអត់នឹងនាងសុំច្បាប់តើអមរិទ្ធធ្វើអីមែននេះខ្ញុំប្រាប់រួចហើយទៅលេងប៉ាខ្ញុំមិនមែនទៅពិនិត្យម្ដងទៀតឬក៏ព្យាបាលទៀតពិនិត្យអីទៅស្ដាប់មិនជឿសម្ដីលោកទីអមរិទ្ធមានខ្ញុំបានតេតងខមន្ទីរហើយគេចង់ឲ្យយើងធ្វើការរៀបចំឡើងវិញនៅក្រមប្រព័ន្ធបេដូងហើយនឹងសួតអញ្ចឹងត្រូវការព័ត៌មានផ្ទាល់ខ្លួនរបស់គ្រូពេទ្យទាំងអស់នេះគឺជារបស់នាងជាលោកជាថ្នាក់លើក៏គ្មានសិទ្ធិមើលរឿងផ្ទាល់ខ្លួនខ្ញុំដែរក្នុងនាមជាគ្រូពេទ្យគ្មានសិទ្ធិដាក់បង្ខំជាមួយនឹងមន្ទីរពេទ្យពីស្ថានភាពជំងឺរបស់ខ្លួនឯងទេស្ថានភាពខ្ញុំយ៉ាងម៉េចខ្ញុំដឹងច្បាស់ណាស់ជំងឺខ្ញុំមិនប៉ះពាល់ដល់ការងារទេមកមានបញ្ហាខាងមន្ទីរពេទ្យបញ្ជាផ្អាកការងារខ្ញុំតាំងពីយូរហើយខានីខ្ញុំគាត់តែចង់ជួយនាងពួកយើងជាគ្រូពេទ្យធ្លាប់ជួបនឹងជំងឺមហារីកច្រើនណាស់នាងគួរតែដឹងថាស្ថានភាពនេះមិនអាចប្រឈមមុខតែម្នាក់ឯងទេខ្ញុំមិនមែនអ្នកជំងឺធម្មតាឡើយខ្ញុំខ្លួនឯងក៏ជាគ្រូពេទ្យដែរខ្ញុំដឹងគួរដោះស្រាយបញ្ហារបៀបម៉េចអរគុណលោកគ្រូពេទ្យថាងដែលបារម្ភតែខ្ញុំមិនចង់ឲ្យអ្នកណាដឹងពីរឿងផ្ទាល់ខ្លួនខ្ញុំទេនៅបានប្រពន្ធខ្ញុំនៅឯណាលោកគ្រូពេទ្យហើលោកកំអាប់អារម្មណ៍ផ្នែកសរសៃប្រសាទបានចាំមកទទួលហើយលោកបងឈិនហូហ្គោប្រពន្ធខ្ញុំយ៉ាងម៉េចទៅហើយលោកស្ដាប់ខ្ញុំនិយាយសិនពេលដែលបញ្ជូនមកដល់មន្ទីរពេទ្យប្រពន្ធរបស់លោកសន្លប់ស្ថានភាពធ្ងន់ធ្ងរប្រសិទ្ធផ្នែកទាំងសងខាងគ្មានបន្តកម្មពលឺផេត្រីកទើបតែធ្វើការពិនិត្យឲ្យគេហើយជឿថាគេបុកត្រូវនឹងសៀតផ្កាចេញឈាមចូលក្នុងលលាក្បាលឥឡូវនេះកំពុងតែថតស៊ីធីខ្ញុំទៅមើលគេសិនលោកគ្រូពេទ្យហើ
យកល្អទៅបន្ទប់សម្រាប់មើលកូនប្រុសលោកសាន់តេមេស៊ីកំពុងមើលថែគេក្បាលគេចិញ្ចឹមច្រើនណាដុំឈាមប្រហែលជា25មីលីលីត្រដូច្នេះទៅធ្វើឲ្យសម្ពាធក្នុងលលីឡើងខ្ពស់បណ្ដាលឲ្យសន្លប់ដុំឈាមសកាត់លើខួរក្បាលខាងក្រោមប៉ះពាល់ទៅដល់លំហឈាមពួកយើងចាំមិនបានទេអាចមានគ្រោះថ្នាក់ដល់ជីវិតគ្រប់ពេលខ្ញុំទូរស័ព្ទទៅបន្ទប់វះកាត់ឲ្យគេមិនអាចពន្យារលើសពីកន្លះម៉ោងទេឡរំខានលោកហើយស៊ីរំខានជួយប្រាប់ក្លែងឈាមរៀបចំឈាមរមួយផ្លោឲ្យខ្ញុំមុនពេលខ្ញុំវះកាត់ខ្ញុំទៅក្រៅទូរស័ព្ទសិនបាទអ្នកជំងឺទៅថតអ៊ីចរ៉េរួចក្បាលគេចិញ្ចៀមធ្ងន់ធ្ងរណាដុំឈាមក៏មានផ្ទៃធំសង្កត់ត្រូវខួរក្បាលខាងក្រោមទៀតត្រូវវះកាត់ឲ្យគេជាបន្តបើមិនចឹងស្មានដុំឈាមឲ្យគេប្រហែលជាអាចធ្វើឲ្យស្លាប់ខួរក្បាលខាងក្រោមបានបន្តិចទៀតខ្ញុំនឹងឲ្យយើងទៅទីស្នាក់ការប្រជុំលោកជាអ្នកធ្វើមេកំបិតការរៀបចំគ្នាគ្នាលោកគឺជាអ្នកសម្រាប់ចិត្តចុះបាទដុំឈាមអ្នកជំងឺពិបាកនឹងធ្វើខ្លាំងណាខ្ញុំគ្មានការជឿជាក់អាចធ្វើបានល្អទេបើកលលាក្បាលសម្អាតដុំឈាមឲ្យអ្នកជំងឺទៅគឺជាការវះកាត់មូលដ្ឋាននៃផ្នែកសរសៃប្រសាទរបស់ពួកយើងបើពេលនេះចាញ់ពីមនសិស្សចុះស្តានោះគឺខ្ញុំអាចយកយល់បានតែចាញ់ពីមនគ្រូពេទ្យទីប្រសាទរបស់ខ្ញុំទទួលមិនបានទេសំតោខ្ញុំនឹងដោះស្រាយដល់ខ្លួនឯងមិនរំខានលោកប្រជុំទេបាយធីមិនអញ្ចឹងពួកយើងទៅទីស្នាក់ការធំដូចថ្ងៃប្រជុំទៅខ្ញុំជលថាអត្រាជោគជ័យដែលលោកវះកាត់រៀងខ្ពស់ជាងព្រោះខ្ញុំឮថាអ្នកជំងឺនោះជាប្រពន្ធរបស់ហូហ្គលកិច្ចប្រជុំនឹងថ្នាក់ដឹកនាំជាអ្នកបាំងខ្ញុំមិនអាចអវត្តមានរឹតតែមិនអាចបញ្ជាទៀតផេនត្រិកមិនមែនគ្មានបច្ចេកទេសទេគ្រាន់តែគេគ្មានចំណុចចិត្តការវះកាត់គេច្បាស់ជាអាចទប់ទល់បាននាងរៀបចំរួចពួកយើងចេញដំណាក់ទៅបាយធីអាចទៅបាននៅទៅពេលអក្សរ5នាទីខ្ញុំចង់មើលពេលប្រពន្ធលោកហូហ្គោអាឡូតាជាណានិយាយមកតាជាណាមិនបាច់ជាទ្រូសាប្រពន្ធខ្ញុំនៅលើឯងឯងគឺជាចោរដែលឆក់កបុកប្រពន្ធខ្ញុំនោះមែនទេសុំទោសខ្ញុំសុំទោសឯងឆក់ក៏ឆក់ទៅហេតុអីបាច់ជាធ្វើគេមានរបួសយ៉ាងនេះពេលនេះប្រពន្ធខ្ញុំមិនទាន់ដឹងខ្លួនទេណៃនិយាយមកឆាប់និយាយមកឯងលឺខ្ញុំនិយាយទេហេអាឡូអាឡូសម្អាតដំឈាមក្នុងខួរក្បាលផេត្រិកប្រហែលជាអាចទប់ទល់បានគេមានថាជឿជាក់ប្រហែល 100% ទេអត់ទេប៉ុន្តែដំឈាមធំណាស់
ម្យ៉ាងទៀតអ្នករបួសខ្វះអុកស៊ីហ្សែនយូរហើយទោះជាវាកាត់ជោគជ័យខ្ញុំជឿថាគឺមិនដូចដើមទេហេតុអីវ៉ៃធីនឹងយានមិនវាកាត់ឲ្យគេហៅនឹងយានទៅប្រជុំនៅទីស្នាក់ការធំលើថាខាងថ្នាក់ដឹកនាំមុនពេលដែលដាក់គម្រោងទៅខាងរដ្ឋសភាគឺចង់ជួបនឹងសមាជិកគេច្បាស់ជាត្រូវទៅហើយចាស់ហូកូដឹងថាវ៉ៃធីមិនបានមកវាកាត់ទេដឹងគេមិនដឹងពីបណ្ណាទេគេទូរស័ព្ទទៅវ៉ៃធីភ្លាមតែវ៉ៃធីមិនខ្វល់តែខ្ញុំគិតថាវ៉ៃធីប្រហែលជាយល់ថាភេទ្រិចអាចដោះស្រាយបានទើបគេមិនមកត្រូវឲ្យមានជួបថាមិនទេអត់ទេមានការអីទេកន្លះម៉ោងមុននេះមានបរិសុទ្ធម្នាក់ធ្លាក់ពីលើអាគារធំមួយរករបួសធ្ងន់មានដំណឹងថាបរិសុទ្ធម្នាក់នោះបានតាក់ព័ន្ធនឹងរឿងឆក់ប្លន់ក្នុងពិធីមួយនៅជុងហួនមុននេះបន្តិចឥឡូវប៉ូលីសកំពុងតែស៊ើបបងឈិនមានការអីទេអូខេទៅដល់ហើយហើយរឿងហ្នឹងនេះបរិសុទ្ធម្នាក់នឹងបញ្ជូនមក MP ឲ្យไปที่ไปที่ไปที่ลูกกบาเตอร์เบียกัดเอาประปนชมเตอร์ไอ้ลูกรีเกย์จันชิมขนมคุกบาทุ่งทุ่งนะมีแต่ลูกที่ด่าจูเบียกัดดอกที่บ้านฮูโก้ชมยุลปีอารามลูกนับเป็นนี่แฮนดริกมันยุสถานนับเป็นประปนลูกปราบชมตาเฮ้ยปราบลูกตามตรงเชียวชมมือสิทธิประปนลูกตาเฮ้ยคุกบาขวาเอาเสื้อเสื้ออย่าเปลี่ยนยูตู้จิกชมช่วยสมัดดมชิมขนมคุกบาก็อาจมีปัญหาเสียงการหลังได้หายปัญหาแต่นู้มันเหม็นกรุ๊ปเป็ดចេះតែអាចប៉ាន់ស្មានបាននោះទេស្ដាប់បានទេវ៉ៃធីខ្ញុំអត់ជឿដល់ណាទេខ្ញុំជឿតែលោកផ្នែកនឹងលោកបកាជឿគេមានតែលោកទេដែលអាចជួយដល់ប្រពន្ធខ្ញុំបានសូមមេត្តាជួយគេផងទៅការប៉ាត់វ៉ៃធីនឹងប្រេតធីងវាកាត់លទ្ធផលមិនខុសគ្នាប្រមាណទេកិច្ចប្រជុំពួកខ្ញុំសំខាន់ខ្លាំងណាស់វ៉ៃធីមិនអាចអវត្តមានបានឡើយជឿខ្ញុំទៅហេនត្រីគឺច្បាស់ជាមានសមត្ថភាពអាចដោះស្រាយការវាកាត់លើកនេះខ្ញុំសន្យាប្រជុំចប់ខ្ញុំមកវិញព្រមជីវិតមនុស្សណាការប្រជុំសំខាន់ស្អីទៅខ្ញុំសូមបងវ៉ៃធីជួយមនុស្សសំខាន់ជាងខ្ញុំសូមបងឯងជួយប្រពន្ធខ្ញុំផងទៅអារម្មណ៍សិនទៅបានទេស្ងរអត់សិនទៅគ្រូពេទ្យខ្ញុំសូមបងឯងប្រពន្ធខ្ញុំផងទៅអារម្មណ៍គ្រូពេទ្យហើមិននឹងណោទេជូនគេទៅផ្នែកបេះដូងហើយនឹងសួរសិនទៅវ៉ៃធីវ៉ៃធីលោកទៅបន្តទេខ្ញុំសូមបងលោកណាជួយប្រពន្ធខ្ញុំផងទៅវ៉ៃធីវ៉ៃធីវ៉ៃធីអាចទៅបានហើយយ៉ាងម៉េចអាយិនខ្ញុំចង់ទៅវិញវាកាត់ឲ្យប្រពន្ធរបស់ហ៊ូហ្គោប្រជុំជាមួយថ្នាក់ដឹកនាំនាងទៅជំនួសខ្ញុំទៅខ្ញុំនឹងឯងម៉ាទីននិងលោកនាយកយៅគឺសុទ្ធតែនៅការពិតថ្នាក់ដឹកនាំគ្រាន់តែចង់ដឹងចំណុចលម្អិតគម្រោងវិជ្ជាសាស្ត្រតែប៉ុណ្ណោះទេនាងមើលឯកសាររួចទៅហើយខ្ញុំគិតថានាងអាចទទួលបញ្ហាដែលថ្នាក់ដឹកនាំចង់ដឹងបានកិច្ចប្រជុំបកលខ្ញុំចោះសិនទៅជីវិតប្រមាណជាតិចោះ70សម្ពាធឈាម135លើ85អុកស៊ីហ្សែនក្នុងឈាម90ប្រសិទ្ធភាពមានប្រតិកម្មនឹងពន្លឺតាមមានសម្លេងរំខាននៅក្នុងសួតទេសួតមានសម្លេងរំខានប្រហែលជាចេញឈាមខាងក្នុងឆ្អឹងជំនីបាក់ច្រាំងកន្លែងណាប្រហែលមកពីពេលធ្លាក់ពីលើអាគារបាត់ទីតាំងបាក់ឆ្អឹងសង្កាត់បំពង់ខ្យល់ SPO2ធ្លាក់ដល់80ត្រៀមធ្វើឆ្អឹងដូចដើមវិញអូខេឆាប់ដល់តំណប់កចេញទៅសង្កត់ដល់ចប់ខ្ញុំរាប់ពី1ដល់3 1 2 3យ៉ាងម៉េចទៅហើយអុកស៊ីហ្សែនក្នុងឈាមអត់ឡើងទេបំលែងអុកស៊ីហ្សែនចាក់ដង្ហែ
ម្ដងទៀតសង្កត់ឲ្យជាប់1 2 3 SPO ធូរឡើងវិញហើយ92ឡោតាខេនេះណៃណាខេនេះនៅផ្នែកជំងឺបន្តសង្គ្រោះអ្នករបួសម្នាក់លោកគ្រូខ្ញុំលើព័ត៌មានថាខាងប៉ូលីសបានបញ្ជាក់ថាអ្នករបួសជាអ្នកដែលធ្វើឲ្យប្រពន្ធរបស់ហូខូរបួសអញ្ចឹងថាយ៉ាងម៉េចប្រហែលជាអ្នកដែលយើងសង្គ្រោះនោះជាឃាតករសម្លាប់មនុស្សខ្ញុំគ្រាន់តែដឹងថានៅក្នុងផ្នែកគ្រូពេទ្យអ្នកដែលលើក្រែមមានតែមួយប្រភេទទេគឺអ្នកជំងឺឥឡូវពួកយើងត្រៀមបើកលលាក្បាលក្បាលរបៀបកាន់ពាក់អាវអឹកខ្ញុំអគិស្រ័យណាដោយសារតំណរបស់ជាសញ្ញាមិត្តរួមកម្មងាររបស់ពួកយើងដូច្នេះខ្ញុំសម្រេចចិត្តខ្ញុំគឺជាអ្នកទៅកាត់ដល់ផ្ទាល់ហិនត្រិចលោកធួរកូនក្បឹកខ្ញុំអត់បញ្ហាទេអត់បញ្ហាទេបន្តបើកលលាក្បាលទៅរួចហើយទុកឲ្យខ្ញុំពួកយើងបន្តទៀតនៅក្នុងដើមទ្រូងនៃរបួសបាក់ឆ្អឹងច្រាំងកលែងខាងស្ដាំកង់ទី5ដល់កង់ទី8ខាងឆ្វេងកង់ទី7ដល់កង់ទី9ប៉ុន្តែពិបាកជាងគេឆ្អឹងដែលបាក់នោះចាក់ចូលគ្រឿងក្នុងផ្សេងផ្សេងទៀតពីកលែងចាំសរសៃឈាមក្រហមមើលកលែងចាំខ្លែបសួតខាងស្ដាំ4កលែងខ្លែបសួតខាងឆ្វេងមើលកលែងតងសួតទីតាំងគឺនៅជិតបេះដូងដែលឡាយដើមដែលខាងស្ដាំបាក់ឆ្អឹងប្រហែលជាកលែងផ្សេងទៀតព្រះបាយដែរមានចំណុចចាញ់ឈាមច្រាំម្ល៉េះស៊ុយឥឡូវអ្នករបួសយ៉ាងម៉េចហើយពួកខ្ញុំបានសរសៃបង្ការកលែងផ្សេងអាចរសាត់ដង្ហើមនឹងអុកស៊ីហ្សែនក្នុងឈាមដែលមិនបង្ខំគេបាត់បង់ឈាមមិនសូវច្រើនទេសន្ទុះជីវិតធម្មតាសួរផ្នែកឆ្អឹងហើយនៅអាចឯកសារតែពួកគេមុនគេលោកគ្រូពេទ្យលីវរៀបចំរួចជប់បន្ទប់វេកាត់ពេលណាក៏បានអ្នករបួសត្រូវតែវេកាត់ជាបន្ទាន់ស៊ូអ៊ីប្រាប់លោកគ្រូពេទ្យលីវថាខ្ញុំនឹងដោះស្រាយចំណុចចិញ្ចឹមទាំងអស់ជាមុនប្រហែលជា3ម៉ោងប្រកួតអ្នកជំងឺឲ្យគេដើម្បីឲ្យគេធ្វើការជួសជុលឆ្អឹងសៀតើអាចធ្វើជំនួយការរបស់ខ្ញុំទៅប្រាប់បន្ទប់វាកាត់ទៅបានថាមីងអ្នករបស់ខ្ញុំជាអ្នកទទួលហេតុអីខ្ញុំមិនអាចចូលរួមនាងគួរតែដឹងហើយក្រែងប្រាប់ហែងតាស្ថានភាពខ្ញុំនឹងថឹងគឺមិនអាចសាប់ខ្ញុំនិយាយសិននាងសាកសំចូលបន្ទប់វាកាត់ឬអត់ចាំពីនឹងដាក់អំរេចហើយចាំគិតទៀតឥឡូវចាប់ផ្ដើមសម្អាតដុំឈាមក្នុងលលាក្បាលឲ្យគេប្រដាប់បំឈាមកបាត់មុខពីរThank you.
លោកគ្រូពេទ្យថាងជីពចំ135សម្ពាធឈាម70លើ45អូសីសានក្នុងឈាម83សេតើចាត់ការលើមុខរបួសនៅសួតខាងស្ដាំសិនចាប់ដើមពីឈាមឡើងខ្ពស់ឡើងដល់170លើ100វ៉ៃធីត្រូវការឈប់សិនទេកុំឈប់បន្តទៀតសពីឈាមឡើងដល់182លើ120ហើយហើយចំណាយចង្វាក់បេះដូងវិញក៏មិននឹងដែរវ៉ៃធីយ៉ាងម៉េចទៅហើយមានបញ្ហាអីមែនទេវ៉ៃធីឆ្លើយនឹងខ្ញុំមកវ៉ៃធីវ៉ៃធីបាត់មីក្រូហ្វូននៅបន្ទប់សង្កេតទៅវ៉ៃធីតើមានរឿងអីកើតឡើងវ៉ៃធីសពីឈាមនៅតែឡើងត្រូវធ្វើទៀតទេវ៉ៃធីມັນចឹងឈប់សិនទៅມັນថាសពីឈាមឡើងខ្ពស់ប៉ុណ្ណោះទេក៏ត្រូវតែកាត់បន្តដែរពួកយើងត្រូវបញ្ចេញល្បឿនជាមួយសពីឈាមបន្តមកដល់នេះហើយស៊ីយ៉ាឈីយ៉ាលុយឈីไม่มองบ้านมูจอยกองในจีฝ่ามองว่าเจ้ากูตกวูชื่อจีว่านิ่มอยู่น้อยสั้นจำเฮยยีหมดอยู่ในห้อยจีไม่ซิลโตฮักยีคิสับบ้านห้อยสมทายตัวจีชอยมิงบ้านง้อยสีฝงเห็นช้ำมองหันจีมองหำสีเอากว่าที่ไม่กูสี身体不见有伤，呼吸心跳